នៅក្នុងវិស័យ K-pop នេះប្រមាណឆ្នាំចុងក្រោយនេះតារាម្នាក់ម្នាក់តែស្វត់ស្វាញជានិច្ចនៅក្នុងការទាញយកប្រជាប្រិយភាពពីអ្នកគាំទ្រក្នុងចំណោមសមាជិកនៅក្នុងក្រុម Maknae ឬសមាជិកក្មេងជាងគេក៏បានក្លាយជាចំណាប់អារម្មណ៍ខ្លាំងដែរសម្រាប់ Fan ជាក់ស្ដែងបើតាមទិន្នន័យដែលប្រមូលបានពី Google Analytics ដែលគិតចាប់ពីឆ្នាំ2014ដល់2021តាម Maknae ឆ្នាំណាខ្លះដែលជាប់នៅចំណាត់ថ្នាក់កំពូលទាំង3ប្រចាំឆ្នាំនីមួយៗញ៉ាំទៅដល់កោសត 100% រៀងរាល់ថ្ងៃដឹកជញ្ជូនដល់ផ្ទះឥតគិតថ្លៃរៀងរាល់សប្តាហ៍គាំទ្រផលិតផលកម្ពុជាទាំងអស់គ្នាចុចទិញតាម link talonton.com ខាងលើនេះឆ្នាំ2014លេខ3បានទៅលើ Yeri ក្រុម Red Velvet លេខ2 Themin ក្រុម Shiny លេខ1 Sehun ក្រុម EXO ឆ្នាំ2015លេខ3 Sehun ក្រុម EXO លេខ2 Jungkook ក្រុម BTS លេខ1 Suzy ក្រុម Twice ឆ្នាំ2016លេខ3 Lisa ក្រុម Blackpink លេខ2 Sehun ក្រុម EXO និងលេខ1 Jungkook ក្រុម BTS ឆ្នាំ2017លេខ3បានទៅលើ Sehun ក្រុម EXO លេខ2 Lisa ក្រុម Blackpink និងលេខ1 Jungkook ក្រុម BTS ឆ្នាំ2018លេខ3បានទៅលើ Suzy ក្រុម Twice លេខ2 Lisa ក្រុម Blackpink និងលេខ1 Jungkook ក្រុម BTS ឆ្នាំ2019លេខ3បានទៅលើ Suzy ក្រុម Twiceលេខ2 Lisa ក្រុម Blackpink និងលេខ1 Jungkook ក្រុម BTS ឆ្នាំ2020លេខ3 Nancy ក្រុម Momoland លេខ2 Lisa ក្រុម Blackpink លេខ1 Jungkook ក្រុម BTS ឆ្នាំ2021លេខ3 Suzy ក្រុម Twice លេខ2 Lisa ក្រុម Blackpink និងលេខ1 Jungkook ក្រុម BTS